បាទរីករាយស្វាគមន៍មកកាន់YouTube Channel ខ្មែរលឹងនេះដែលផលិតដោយខ្ញុំបាទប្រូហ្វេសនាថ្ងៃនេះខ្ញុំសូមលើកយកប្រធានទី5បាទទស្សនៈមួយលើកឡើងថាប្រទេសមួយអាចរីចម្រើនទៅបានអាស្រ័យលើធនធានមនុស្សចូលពន្យល់បាទជាប្រធានពន្យល់ទេអញ្ចឹងប្រធានរបស់យើងនេះចង់និយាយថាប្រទេសមួយអាចលូតលាស់ឬក៏រីចម្រើនទៅបានអាស្រ័យលើធនធានមនុស្សតើធនធានមនុស្សនឹងជាណាបាទធនធានមនុស្សគឺជាប្រភេទ បុគ្គលទាំងឡាយណាដែលគាត់មានចំណេះដឹងមានសីលធម៌មានចំណេះដឹងខ្ពស់ណាគាត់អាចបម្រើប្រយោជន៍ដល់សង្គមបានណាបាទអញ្ចឹងអ្វីដែលយើងមើលនេះយើងត្រូវយល់ប្រធានទាំងដែរណាអញ្ចឹងធនធានមនុស្សគឺជាបុគ្គលដែលមានទាំងចំណេះហើយមានក្រមសីលធម៌ទៀតគឺបម្រើមហាជនបាទមិនបំផ្លាញយកចំណេះដឹងបំផ្លាញអីទេទេអញ្ចឹងដើម្បីមកខាត់ពេលនោះសូមតាមដានជាមួយនឹងការធ្វើសិរិយអធិប្បាយរបស់ខ្ញុំបាទដូចតទៅ លោកខ្ញុំអានតិចណាផ្ដើមយើងមានម្នំចំណោតបាទខ្ញុំអានហើយចាំមានអីឆ្ងល់ចាំសួរតាមក្រោយណាបាទពលរដ្ឋជាកោសិកានៃសង្គមជាទាំងមូលបញ្ហាអ្វីក៏ដោយឲ្យតែមានប្រជាជនពលរដ្ឋមកចូលរួមដោះស្រាយនោះប្រកបជាអាចទទួលបានជោគជ័យជាពិសេសនោះគឺពួកគេពុពេញទៅដោយចំណេះវិជ្ជាជ្រៅជ្រះការចេះដឹងទូលំទូលាយមានក្រមសីលធម៌ខ្ពស់និងបម្រើប្រយោជន៍សង្គមដោយមិនមានចិត្តកេងប្រវ័ញ្ច មិនជួបបញ្ឆាប់ប្រទេសនោះនឹងស្គាល់តែពីប្រងរឹងយ៉ាងអស្ចារ្យបាទអាស្រ័យហេតុនេះហើយទើបមានទស្សនៈមួយលើកឡើងថាប្រទេសជាតិមួយអាចរីចម្រើនទៅបានអាស្រ័យលើធនធានមនុស្សបាទនេះគឺខ្ញុំចាប់ផ្ដើមហើយយើងចូលដល់មកសំទោសយើងតន់ចាប់ផ្ដើមនឹងសារមួយទៀតគឺចំណាប់បញ្ហាតាមប្រតិភិនឯកលើកឡើងនេះមានអត្ថន័យយ៉ាងណាខ្លះអញ្ចឹងយើងចូលដល់តួសក្តីតែម្ដងគឺយើងមានឃ្លាបជប់សក្តីបញ្ចូលពាក្យលើនិងបញ្
យល់នៅពាក្យកលឹះជាមុនសិនពាក្យរីចម្រើនសម្ដៅទៅលើការសម្ដៅទៅលើភាពធំធាងរុងរឿងឯទុនធនមនុស្សមានន័យថាបុគ្គលដែលមានចំណេះវិជានិងទាំងសិលធម៌ហើយប្រព្រឹត្តតាមអំពើល្អដើម្បីជួយមនុស្សជាតិបាទយើងចូលដល់បយលមួយទៀតបយលនៃប្រធានបាទតាមរយៈមតិប្រធានខាងលើនេះគេចង់បង្ហាញថាអ្នកចេះដឹងគឺពិតជាមានតម្លៃខ្លាំងណាស់ក្នុងការធ្វើឲ្យប្រជាជាតិមួយមានការអភិវឌ្ឍបាទលើយើងចូលដល់ការបកស្រាយរបស់យើងអញ្ចឹងដំបូងយើងនិយាយពីខ្លឹមសារតកតងប្រធានតិចទៅហើយចាំយើងលើកឧទាហរណ៍ពីសង្គមជាក់ស្ដែងនិងប្រវត្តិសាស្ត្រឬហើយមានអសរសិលអញ្ចឹងណាបាទតោះមកខាងពេលជាការប៉ុណ្ណាប្រទេសណាក៏ដូចជាប្រទេសណាដែរសុទ្ធសឹងតែត្រូវការអ្នកមានវិជ្ជាច្បាស់លាស់និងគំខ្ពស់ដើម្បីរួមចំណែកសាងកសាងជាតិរបស់ខ្លួនដែលថាពួកគេមានជំនាញពិតប្រាកដយល់ដឹងពីសង្គមបានច្រើនហើយអាចចុះផ្សាយចំណេះវិជ្ជាផ្សេងៗទៀតទៅដល់មនុស្សចំនួនក្រោយទៀតបានបន្ថែមមកនេះពួកគេធ្លាប់ជាអ្នកផ្លាស់ប្ដូរសង្គមពីភាពក្រីក្រឲ្យក្លាយទៅជាមានភាពរុងរឿងហើយជួយបំពេញបន្ថែមនៅចំណុចខ្វះខាតក្នុងការកសាងជាតិបើសិនបើគ្មានពួកគេនោះទេជាតិនឹងមិនអាចធ្វើដំណើរទៅមុខបានទៀតឡើយជាស្ដែងនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យបាននឹងយើងលើកប្រវត្តិសាស្ត្រចូលពួកខ្មែរក្រហមបានសម្លាប់រយៈរង្គាទៅលើបញ្ញវន្តដូចជាគ្រូបង្រៀនគ្រូពេទ្យមន្ត្រីរាជការនានារត់ធ្វើតែដាច់ពូជហើយទុកទៅអ្នកដែលមិនជាអសឬអ្នកដែលមិនសូវមានចំណេះជ្រៅជ្រះឲ្យនៅរស់ដើម្បីងាយស្រួលបញ្ជាទីបំផុតរបបនេះមិនអាចនៅគង់វង្សបានយូរឡើយក៏ត្រូវដួលរលំទៅវិញបន្ថែមបន្តិចបាទចេញមើលអាឡែងខ្មែរក្រហមឡែងរបបខ្មែរក្រហមថាការណាសម្រាប់អ្នកចេះដឹងអស់វាប្រទេសទុនខ្សោយហើយអញ្ចឹងមិនជួមិនឆាប់ឯរបបហ្នឹងក៏ដួលណាបាទយើងមើលឧទាហរណ៍មួយទៀតទៅតាមវត្តសាស្ត្រដែរបន្ថែមបន្តិចតាមរយៈការរៀបរាប់នៃសម័យមហានគរគេស្គាល់គិនថាប្របាទជ័យវរ្ម័នទី7មានសមត្ថភាពអាចធ្វើឲ្យប្រទេសកម្ពុជាក្លាយជាចក្រភពមួយដ៏ល្បីល្បាញនៅតំបន់អាស៊ីអាគ្នេយ៍រំសំនឹងចំណេះចំណាញរបស់ព្រះមហាសិស្សរបស់ព្រះអង្គគឺព្រះនាងអិន្ទ្រាទេវីដែលបានផ្សព្វផ្សាយការអប់រំដល់កម្រិតកំពូលដល់ប្រជាជនខ្មែររត់ដល់មានស្កលជាល័យសម្រាប់សិក្សាទៀតផងបាទមួយវិញទៀតនៅក្នុងសម័យសង្គមរាជនិយមបាទរបបប្របាទនរោត្តមសីហនុបានទាមទារឯករាជ្យបានដល់ជោគជ័យដោយសារទ្រង់បានប្រើប្រាស់បញ្ញាញាណដោះស្រាយដោយសន្តិវិធីនិងស្វែងរកការគ្រប់គ្រងពីមតិអន្តរជាតិនានាដើម្បីជួយឲ្យកម្ពុជាទទួលបាននូវសន្តិភាពពិតប្រាកដបាននិយាយទៅព្រះអង្គគឺជាធនធានមនុស្សដ៏សំខាន់បំផុតដែលមានឥទ្ធិពលខ្លាំងក្លាហើយធ្វើឲ្យរបបនេះរុងរឿងយ៉ាងឆាប់រហ័សបំផុតដោយសារទ្រង់យកចិត្តទុកដាក់និងឲ្យតម្លៃចំពោះអ្នកចេះដឹងស្ទើរតែគ្រប់វិស័យបាទហើយមួយទៀតយើងខ្ញុំលើកអសរសិលបន្ថែមទៀតដែរគឺរឿងមីលីដួងចិត្តបាទលើកនេះទៀតតាមរឿងមីលីដួងចិត្តរបស់លោកនុហាច់ក៏បានលាតត្រដាងផងដែរនៅសកម្មភាពដ៏របស់ទីឃ្វាត់ដែលពោពេញទៅដោយទឹកចិត្តស្នេហាស្រឡាញ់ជាតិមាតុភូមិមានការយល់ដឹងខ្ពស់អកពើមអំពើពុករលួយហើយតាមទាំងបូជាកម្លាំងកាយចិត្តដើម្បីបម្រើជាតិយ៉ាងស្មោះស្ម័គ្រទៀតផង
និងបានចូលបម្រើជាកងទ័ពប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់សៀមផងដែរបាទអញ្ចឹងមួយទៀតគឺរឿងព្រះអាទិត្យថ្មីរ៉ែផែនដីចាស់ក្រៅពីនេះនៅក្នុងរឿងព្រះអាទិត្យដីព្រះអាទិត្យថ្មីរ៉ែផែនដីចាស់របស់លោកស៊ុនសុរិនក៏បានបង្ហាញនូវគុណសម្បត្តិនៃមន្ត្រីវ័យក្មេងដែលបានជួយការពារប្រជារាស្ត្រតូចតាចមិនប្រកាន់អាណត្តិនិងថែមទាំងបំពេញការងារជូនរាស្ត្រយ៉ាងល្អទៀតផងមួយវិញទៀតនៅក្នុងរឿងដេជោយ៉តរបស់លោកទីជួតតាមរយៈតួអង្គដេជោយ៉តដែលមានភាពអង់អាចក្លាហានមានចំណេះដឹងនិងជំនាញដឹកនាំតបយ៉ាងចំណាប់រហូតអាចកម្ចាត់ខ្មាំងស៊ីរូងផ្ទៃក្នុងបានយ៉ាងអស្ចារ្យបំផុតរហូតដល់បង្កើតបានជាសន្តិភាពជូនប្រជាជននិងព្រះមហាក្សត្របើសិនបើលោកមួយមានមន្ត្រីល្អបែបនេះបាទប្រកបជាមិនអាចមិនងាយដួលរលំនោះទេគឺរត់តែរងមាំទ្វេដងគ្មានសត្រូវណាអាចឈ្លានពានឬលុកលុយបាននោះឡើយបាទចឹងដល់នេះគឺជាការគ្រប់គ្រងដែលយើងមានសង្គមជាក់ស្ដែងផងយើងមានអសរប្រវត្តិសាស្ត្រផងហើយយើងអសរសើរមួយចំនួនដែរគឺជារឿងមីលីដុងជេតរឿងដេជោយ៉តបាទរឿងព្រះទិដ្ឋថ្មីរបស់ផែនដីចាស់ជាដើមបាទចឹងយើងចូលដល់មួយទៀតគឺយើងសរុបសេចក្តីតែម្ដងសរុបមកប្រធានធនធានមនុស្សគឺជាបុគ្គលដ៏អស្ចារ្យដែលអាចដែលយើងអាចយកមកធ្វើជាគំរូបានហើយគ្រប់ប្រជាជាតិនានាមិនអាចខ្វះបានមិនអាចខ្វះពួកគេបានឡើយគឺមានតែពួកគេទេដែលអាចធ្វើឲ្យជាតិមួយរួចផុតពីការវិភពក្រីក្របានដោយហេតុថាជាតិរុងរឿងបានដោយសារតែពួកគេដែរគ្រប់កលៈទេសៈទាំងអស់យើងនៅតែត្រូវការធនធានទាំងនេះជានិច្ចបាទនេះយើងសរុបសេចក្តីហើយយើងចូលដល់ចំណុចចុងក្រោយគឺបញ្ចប់សេចក្តីហើយបាទឆ្លងតាមការបកស្រាយដូចខាងលើនេះគេអាចវិតម្លៃបានថាមតិប្រធាននេះពិតជាមានអត្ថន័យយ៉ាងជ្រាលជ្រៅក្នុងការបណ្ដុះឲ្យថ្នាក់ដឹកនាំជួយជ្រោមជ្រែងបង្កើតអ្នកចេះដឹងនឹងជាកតេដល់ប្រជាជនទូទៅឲ្យចេះខិតខំរៀនសូត្រដើម្បីបុព្វហេតុជាតិមាតុភូមិបាទចឹងក្រោយនេះយើងហៅថាជាការរំលឹកដំណើរមតិប្រធានក្នុងនាមជាកូនខ្មែរគូក៏បីយកចិត្តទុកដាក់ក្នុងការរៀនសូត្រដើម្បីអភិវឌ្ឍខ្លួនឲ្យក្លាយជាតំពាំងស្នងឬស្័យដែលអាចជួយស្រោចស្រង់ប្រទេសជាតិបានទៅថ្ងៃអនាគតដល់កន្លែងនេះយើងគឺជាមតិផ្ទាល់ខ្លួនបាទចឹងសំណួរនេះខ្ញុំនឹងសេនៅថ្ងៃប្រហ័សទី2ខែមិថុនាឆ្នាំ2022បាទសម្រាប់អត្ថបទទាំងមូលអ្នកអានបាទអ្នកអានឬក៏អ្នកសិក្សាអ្នកទស្សនាក៏ដូចជាសិស្សទាំងឡាយអាចទាញយកវីដេអូបាទអធិបតអាចទាញយកឯកសារសំណេរនេះនៅក្នុងលីងខាងក្រោមវីដេអូបាទខ្ញុំបានដាក់លីងសម្រាប់ឲ្យទាញយកឯកសារដែលកត់ថ្លៃដើម្បីចែកលេងជាចំណេះដឹងបាទអញ្ចឹងបើសិនជាការអានឬក៏ការបញ្យលក្នុងវីដេអូនេះមិនជាពុស្ដាត្រង់ណានោះអ្នកសិក្សាក៏ដូចជាបងប្អូនសាស្ត្រសិស្សអាចផ្ដល់អាចសួរជាសំណួរឬក៏ comment ក្នុងក្រោមវីដេអូទៅដើម្បីខ្ញុំបញ្ចូលបន្ថែមយ៉ាងណាព្រោះពេលខ្លះការធ្វើវីដេអូវាមានបច្ចេកទេសយើងមិនសូវយល់ល្អប៉ុន្មានទេគាត់ថាយើងគាត់អាចធ្វើបានខ្លះៗយ៉ាងណាបាទជាងបច្ចេកទេសសម្លេងអីវាមានបញ្ហាខ្លះមិនសិនជាការបញ្ចូលការនិយាយរបស់ខ្ញុំមិនសូវច្បាស់ឬក៏មានចំណុចណាមិនយល់អីអាច comment ឬក្នុងវីដេអូនេះបានមកខ្ញុំនឹងបញ្ចូលបន្ថែមដើម្បីអត់ជូនបាទអញ្ចឹងដើម្បីជាងចុងក្រោយនេះសូមជួយបងប្អូនទាំងនេះទទួលបានជោគជ័យនឹងទទួលបានរដ្ឋផលល្អក្នុងការសិក្សារៀនសូត្រមកជួបគ្នានៅឱកាសក្រោយទៀតសម្រាប់សំណេរវគ្គក្រោយបាទអរគុណច្រើន